នេះគឺជាព្រះពុទ្ធបដិមាយ៉ាងច្រើនព្រះអង្គហើយធំធំនៅក្នុងរូងភ្នំតំបុលៈដែលជាទីសំណាក់នៅរបស់ព្រះសង្ឃជាព្រះអរហន្តសម័យមុនយ៉ាងច្រើនហើយត្រូវបានរកឃើញនៅចម្លាក់ដ៏ល្អប្រណិតមានព្រះពុទ្ធបដិមាស្ដេចសកទេវរាជព្រមទាំងព្រះជាដែលបានកសាងនៅតំបន់នេះហើយជាទីភៀសខ្លួនរបស់ព្រះបាទវត្តគិមនីអភ័យនៅសតវត្សទី1មុនគ្រិស្តសករាជរូបចម្លាក់ទាំងអស់នៅតាមរូងភ្នំនីមួយនីមួយមានចំនួនទាំងអស់សរុប73រូបចម្លាក់មានតូចមានធំមានច្រើនមានតិចទៅតាមគុហាតូចធំហើយខាងលើគុហាជាពិដានមានរូបចម្លាក់ដ៏ល្អប្រណិតតាំងពីសម័យបុរាណដែលឆ្លុះបញ្ចាំងអំពីពុទ្ធប្រវត្តិប្រជាដកនិងការរស់នៅរបស់ប្រជាជនសិរីលង្កានាសម័យនោះមានព្រះចេតិយ៍ទីវត្តអារាមមានព្រះពុទ្ធបដិមាមានព្រះភិក្ខុសង្ឃមានពុជាបរិស័ទឆ្លាក់នៅជាប់នឹងថ្មមានអាយុកាលជាង1000ឆ្នាំកន្លងមកហើយគណៈធម្មយាត្រាបំពេញវណ្ណកុសលរបស់យើងក៏បានខំប្រឹងសវេប្រវេប្រវាឡើងអំពីខាងជើងភ្នំរហូតមកដល់ខាងលើចំណាយពេលមិនតិចជាងកន្លះម៉ោងនោះឡើយព្រះពុទ្ធបដិមាទាំងអស់នេះគឺត្រូវបានឆ្លាក់ចេញអំពីថ្មយ៉ាងស្រស់ស្អាតមានរចនាបថបែបគ្នាបែបដូចគ្នាតែមួយគឺរចនាបថដ៏ល្អស្រស់ដូចជារចនាបថបូឡូណារវ៉ាន មានបដិមាត្រង់ផ្ទុំមានបាទយ៉ាងធំមានក្អមទឹកសម្រាប់ត្រង់ទឹកដែលស្រក់មកពីលើផងដែរកណានិកណៃក្នុងសភើក៏ដាក់ថាយកបាទយ៉ាងធំមកត្រទឹកដែលស្រក់ចេញពីភ្នំហ្នឹងមានរឿងយ៉ាងម៉េចរឿងចាក់កណាចាំពវិជាណែមុននិយាយតាក់តងឥឡូវញោមមកជិះនោះបាននិយាយហើយញោមមកស្ដាប់រឿងលោកអធិប្បាយតិចតាក់តងនឹងទឹកមួយនេះនៅក្នុងសម័យប្របាវលកម្មបាដែលមានគ្រូទូរភិកអត់ភ្លៀង12ឆ្នាំប្របាទវត្តគិមនីអភ័យនឹងមុននិទានតិចមកនៅក្នុងសម័យដែលព្រះបាទវត្តគិមនីអភ័យដែលចាញ់សង្គ្រាមក្រោមស្នាមឯកលារៈទេសព្រាមតែសព្រាមហើយតែអញ្ចឹងទៅក៏ភៀសខ្លួនព្រះកាយមកពីក្រុងអនុរិទ្ធបុរីមកកស្នាក់នៅតំបន់ឯងអញ្ចឹងសម័យនោះគឺអាប្រទេសនេះជួបនឹងគ្រោះវងទុរភិករាំងស្ងួតអស់ប្រមាណជា12ឆ្នាំអញ្ចឹងគឺតំបន់នេះគឺខ្វះទឹកខ្សត់ទឹកតែអញ្ចឹងមានតែទីភ្នំនេះមួយគឺទឹកនេះគឺมันខូបប្រាំងมันខូបភាសាគឺតក់មករហូតអញ្ចឹងបានគេដាក់ច្បាប់មួយទឹកនេះសម្រាប់តែព្រះភិក្ខុសង្ឃដែលគង់នៅក្នុងទីនេះឬក៏តំបន់នេះប្រើប្រាស់រួមចំណែកជាមួយព្រះជាបុគ្គល2មួយនឹងព្រះសង្ឃហើយនឹងព្រះជាទៅមានសិទ្ធិប្រើប្រាស់ទឹកនេះយកទៅតាមស្លសម្រាប់ប្រាស់ពុទ្ធបរិភពដើម្បីថាបំបត្តិទុក្ខវេទនាអានក្នុងរឿងបន្តទៀតដែលគេជឿថាទឹកនេះជាទឹកវត្ថុស័ក្តិសិទ្ធិនារីម្នាក់ដែលកាត់កូនចេញ
ហើយពេលហ្នឹងក៏មានអបរាជមួយដែលរក្សាការពារបន្ទាប់ពីប្រទេសជាតិមានសុខសន្តិភាពនៅអប្រសងបានមកគង់នៅទីនឹងការបោះទៅអញ្ចឹងច្បាប់ហ្នឹងក៏នៅតែកំណត់ដដែលគឺគ្មានអ្នកណាអាចចូលទៅប្រាប់ប្រាស់ក្រៅពីប្រសងនឹងតកោសក្តិទេអញ្ចឹងអញ្ចឹងនារីនេះគឺមកពីប្រទេសក្រៅប៉ុន្តែដោយសារនារីនេះគឺការកាត់កូនមិនលំបាកមែនទេលំបាកនឹងការកាត់កូនមិនរួចក៏មានការស្នើសុំមកអបរាជដែលជាអ្នករក្សាទឹកនេះអញ្ចឹងក៏យកទឹកនេះបរិភោគបន្តពីបរិភោគមកក៏ធ្វើឲ្យការសម្រាកសម្រាកគោនឹងគឺដោយសុវត្ថិភាពរបត់រលូនសុខសេងសានអញ្ចឹងបានគេជឿថាទឹកនេះគឺទឹកអមរិតទឹកស័ក្តិសិទ្ធិដែលអ្នកផងតម្លៃទៅថាជាទឹកដែលមានមហិទ្ធិឫទ្ធិនិងស័ក្តិសិទ្ធិពូកែមកដល់សក្តិនេះសាគរនេះទីអត់បានអនណាអីអត់បានបាត់ហោចបាត់ហោចទឹកជិះអូនពេញរហូតពេញរហូតទឹកនឹងស្រក់រហូតមិនថាប្រាំងមិនថាវស្សាគឺស្រក់ជារៀងរហូតស្រក់មកព្រោះដល់ចុះមកពីលើហ្នឹងឯងទូរភិកមកពីលើហ្នឹងឯងនៅក្នុងថ្មហ្នឹងឯងថ្មហ្នឹងមានកន្លែងផ្ទុកនេះទឹកហូរយើងរកបានដូចនៅគេអត់ឲ្យឡើងទៅលើទេដោយសារប្រពុតនៅក្នុងខាងក្រោមព្រោះនៅខាងលើថ្មដូចតម្រៃអញ្ចឹងមិនអាចហ្នឹងហើយអញ្ចឹងយើងបានស្ដាប់ហើយយើងបន្តដំណើរទៅទៀតណាដំណើរទៅចុះអំពីភ្នំជាមួយនឹងអក្យមិត្តនៅផ្នែកតំបន់កោះស្រីលង្កាបានធ្វើការអធិប្បាយប៉ុនទីThank you.